សូមអនុមោទនាចូលរួមស្ដាប់នៅព្រះធម៌អនុមោទនាហូមិនរសាយរហូតមរណៈខ្លួនកាន់តែចាស់ចិត្តនៅមេត្តាបំពេញឧបេក្ខាករណាដល់កូនទឹកនៃឪពុកម្ដាយមិនមានសប្បាយដល់មកឲ្យខ្លួនខំតែធ្វើការឲ្យបានប្រាក់ចំនួនដើម្បីឲ្យបានសមសួនឲ្យកូនរៀនបន្តអងអោកូនអើយកូនម្ដាយខំថ្នាក់ថ្នមតាំងពីតូនរហូតពេញវ័យស្ដីវាចាសូមស្រីប្រុងជីវាខំជីយាមម្ដាយខំអោយក្នុងក្នែងអត់រវៀមមិនថាយប់ថ្ងៃអោឲ្យតែកូនបានសុខ